ំទៅបងខ្ញុំសុំចូលទិញនំមួយផ្លែបងខ្ញុំយកមួយនេះបងសូមអរគុណឪពុកម្ដាយចំពោះការលះបង់និងទីចំបីបាច់កូនចៅចំនួនក្រោយដោយក្តីស្រឡាញ់